đây từ tăng thai, nhưng mà viêm ban từ từ đào xong cho người ta hướng hải giấy á, nhưng xong ở hải về chốc hải khám ba trăm mười đồng chung mua nhom hai hải khám ba hộp thọt nhom mà lấy trên bằng chung mua thế nè meo mai này hải khám ba cái con bé mai ơi nhom hai là hải mời slow tí đây mẹ nó. Slow ấy tí, slow ấy. Slow ấy. Mẹ máy này bùi dương bao wifi cho hết bị. Bật tay, bật wifi. Bật bật wifi đó ai chẳng bật CG mà. Bật wifi. Mà này tê ở trong mơ mớ slow à. Pin đọc đây ai ta ai mỏ hai nữa ờ lên ai ok hello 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 anh thật luôn thật xí là đưa con tam nhỉ à con anh nhỉ à, con anh mong mà nắng đây thế mình ai thơ mai cái em con mà nắng đây đó đó xe mắt con còn còn con nắng mắt sky còn xe à mắt con nhỉ anh bớt phê này ta má nắng bớt con đấy nè bớt phê mình ta này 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 hiểu. 3k chứ. Cho bạn size 3k bên đây. Sao 3k đơn đảm? Mới đơn đảm. Đơn đảm mà ăn đến đó nó. Đơn đảm á. Bạc boy S đắp mỏng hết à. Bạc ban size 3k bạc boy S đắp. Bạn k. Mà tê đi đi à mẹ chắp không bị ọt xuống rồi chốc sân. Đàn nào. Ừ. Cùng anh. Tại chúng mình tích tích hết à? Chúng mình tích tích sẵn hết à? Nắng chăn mà chê anh. Slow à, anh bà lè toàn sơn nè. Vâng là nè. Ê, hãy nặng bà đi kết. Be humble, big shit down. Yeah. Anh đừng post thẳng một xong anh tả thành chê. Phụ mình hả? Cleo cleo xong ở bên ban đây đây các bạn. Anh đừng thon phê đang đâm mà chó. Ở đây không mấy. Bố mình hát cleo cleo. Sao bên ban đây đây các bạn nhở? Cái mày cái gì? Anh nhận đơn này là chăm phê anh cùng mượt khơi. Nên tám mượt khơi nè nè. À đơn slow ai với anh gì mẹ nó? Slow nó cái này chăm phê slow mượt khơi nè. Dạ. Gâu nè. Mà và má và má này cũng thua nha. Hai người mượt khơi. Ăn lắc với mượt. Mà nhưng mà khoa là lưỡi dân quả dễ hát khoa cái stafe ấy. Nhạc trong năng lưu cái stafe. Sam sắp khám khe xem mà lưỡi đó. Mày vậy đây hả? Hả? Mày hay này vậy đó. Vậy thường explain thì đúng á. Chắc là cái stafe ơi, cũng năng stafe boy mỏng tờ chứ là. Ok. Một topic story, anh story hơi. À nhưng khả năng khẻ bánh lực trong khoảng nhà lấy sao nhé nó mấy á.
5 ឆ្នាំមុនឯង5ឆ្នាំមុនថ្ងៃមិនហៃខំប៉ះជាមួយនឹងឈ្មោះខ្ញុំហើយហៃខំប៉ះហូបថតខ្ញុំខ្ញុំគ្រាន់តែប្រាប់ឯងលើកចង់ខ្លួនខ្ញុំអត់លេងសើចណាហ្វីខ្ញុំមិនមែន5ឆ្នាំមុនទេ5ឆ្នាំមុនថ្ងៃស្អីខូចហ្នឹងអូយណៃអូយញយញយមិនថត5ឆ្នាំមុនថ្ងៃស្អីខូចនៅបុផាជីដៃហ្នឹងមែនអឺសេក្រាគ្រេសេក្រាអូខេតាវាថប់លុកខ្លួននៅបបិតទៀតហ៎អឺឯងគេវាចង់ពួតតែហែងមកនិយាយភាសាថាខ្ញុំនោះតែកដាមសង្សាហែងឬក៏ខ្ញុំតាក់តងមួយសង្សាហែងចឹងខ្ញុំមានសិទ្ធពេលដែលហែងនិយាយចឹងមួយខ្ញុំខ្ញុំមានសិទ្ធនឹងតបតទៅហែងអាម្ដងទៀតអាវ៉ៃមួយទៀតពីគុំមែនពោះហែងខាងមួយជាមួយនឹងឈ្មោះខ្ញុំហើយហែងថាអូខេហែងមិនម៉ែអើខ្ញុំហែងយល់អត់អូខេណានិយាយណាបានស៊ីបាយហែងចឹងខ្ញុំមានសិទ្ធត្រូវតអានេះវាក់មនុស្សស្រីញាញ់ក្ដួយអូខេអូវាក់នារីមេផ្ទះចង់ឈ្នះចង់ឲ្យឯងឈ្នះអូខេឯងឈ្នះចុះមកថោអេអញចង់ឈ្នះថ្ងៃស្អាតឯងមិនសផងអាណាណៃមើលឯងចេះវាអញឈ្នះថ្ងៃស្អាតឯងព្រោះថ្ងៃពួកម៉ាក់អញឲ្យថ្ងៃតាក់តងសង្សារចាស់អញអាសុបតែពួកម៉ាក់ធម្មតាពួកម៉ាក់ធម្មតាគេយកសង្សារចាស់របស់ពួកម៉ាក់ធម្មតាក៏គេនៅតែមានអារម្មណ៍ល្អខ្លួនដែរតែថ្ងៃដល់ពួកម៉ាក់ចិត្តស្និទ្ធអញ13ឆ្នាំថ្ងៃឈប់តាក់តងមួយបងប្រុសធំអញថ្ងៃអត់ល្អខ្លួនណាគឺថ្ងៃសផឹងសុតឯងមិនស្អីក្រៅអូខេសូនីតាម៉ាកូមកឲ្យដល់វាអញឡើយដល់វាវាហៅវាយអញហ៎វាហៅវាយអញហ្នឹងសូនីតាម៉ាកូអ្នកនៅហ្នឹងអូខេចូលទៀតណាអញពួកមើចង់ឈ្នះចង់ឲ្យឯងឈ្នះអូខេឯងឈ្នះចូលអីក៏មិនម៉ែអើខ្ញុំដែរដែរហែងមកនិយាយភាសាថាគាត់ទៅខោនេះមកខ្ញុំពួកម៉ាក់មិនងាតាំងពីពួកខ្ញុំនៅក្មេងខ្ញុំប្រាប់ទៅហើយឥឡូវនេះចូលដល់ friendship ខ្ញុំមួយមិនងសិនចូលដល់ friendship ខ្ញុំមួយមិនងសិនមិនងធ្លាប់តាក់ទងជាមួយនឹងបងប្រុសបកាធំខ្ញុំណារហូតដល់បន្ទាប់មកវាតាក់ទងជាមួយនឹងមិត្តភក្តិរបស់បងប្រុសខ្ញុំទៀតបណ្ដាញរហូតដល់វាមានអ្នកណាចិញ្ចឹមទាំងអស់ហើយខ្ញុំដឹងទាំងអស់សងឯងកំលោតជាមួយអញអញຕົកមុខអីនឹងឯងរហូតដល់សារតានឹងឯងមិនដែលប៉ះពាល់អញមិនតែលើនឹងឯងប៉ះពាល់អញហើយឯងនឹងឯងឌឺអញទៀតបើសិនជានឹងឯងតាក់តងជាមួយមនុស្សអញឈប់តាក់តងហើយហើយគ្រាន់តែមកសុំការអនុញ្ញាតពីអញឬនិយាយជាមួយអញក្នុងនាមជាមិត្តភក្តិបែបតាំងពីក្មេងមកគឺអូខេហើយតែថ្ងៃអត់បាច់និយាយសុំការអនុញ្ញាតគាត់ទៅតែជាអូខេកាហ្វេអាមួយដែលធ្លាប់ធ្វើឲ្យថ្ងៃឈឺចាប់អាមួយសង្សារហែងហ្នឹងអញតាក់តងលើអញមានអារម្មណ៍ល្អមួយវាថ្ងៃគិតមិនថ្ងៃក៏អីឬក៏មិនចង់បាត់ហើយបើវាមានសង្សារដែរហើយនឹងហើយអាមួយនោះសំខាន់អាមួយហ្នឹងផ្ញើសបុតអីណាអីនៅសោកស្ដាយអីគេកូហ្វីអត់មើហ៎ចាំនិយាយថាគឺវាអត់មើហ្មងអត់មើហ្មងឡើងសង្សាររបស់វាឥឡូវនេះហើយសបុតហ្នឹងអស់ចោលប៉ុន្តែមនីវាឆ្កែវាថតទុកអញ្ចឹងមានសបុតមានសបុតដែរអាអ៊ំមួយប៉ាន់ចាំហ្នឹងគាត់ផ្ញើអីមកវាថតទុកអញ្ចឹងអ្នកនរគ្នាអ្នកខ្លះអត់ចេះអង់គ្លេសអីអូខេនេះមើងថ្ងៃពួកមិភ្លាវថ្ងៃមើងថ្ងៃបាញ់និយាយរឿងអីគេកុំនិយាយកុំប្រៀបធៀបចៃរឿងជាមួយនឹងហ្វីយ៉ាតាមិនមែនចៃរឿងទេបើចៃរឿងគេចាប់បានមួយរឿងវិញមានអីចៃតែវារឿងទេណាវារោលនេះផ្ញើសបុតមកឲ្យឈៀតព្រិនហុកថតមកឲ្យទៀតពួកថ្ងៃត្រូវដឹងមុននឹងពួកថ្ងៃនិយាយសំដីថោកទៀតចេញមកពីបហោក្តិតពួកថ្ងៃយល់អត់ធីមចេការធីមចេការម៉ៃថ្ងៃជេវិទៅដាក់ធ្នើធីមចេការជូនពោឲ្យប្តីថ្ងៃក្បត់ថ្ងៃមិនស្ផឹងបាច់ជូនពោឲ្យនឹងវាទៅអញ្ចឹងស្រាប់ទៅយល់អត់កលោថាម៉ាយ៉ាហ្នឹងអាមួយហ្នឹងវាខ្លាចខ្មាស់វាខ្លាចអីវាធ្វើហ្នឹងម៉ាយ៉ាខ្លីអញ្ចឹងណាតែម៉ាយ៉ាវិញថ្ងៃហ្វីតា love you always
always នោះឥឡូវព្រមមានដល់ដែរឥឡូវដូចគ្នា forever and always អូខេជូនពរមាន always តែមិនចេញពី5ដោះគោមកតាមដានហ្នឹងនេះសម្លេងគេអត់ស្ញាខោ flip មកទៀតចាក់តែស្វាគមន៍គ្នាយើងមួយអាចាក់ស្វាគមន៍ទាំងផ្នែកនេះហេមើលនេះមានទៀតអូខេអញ្ចឹងសម្រាប់ពួកមីណាទាំងអស់ដែលនិយាយថាឈ្លោះគ្នានឹងដោយសារតែប្រុសហ្នឹងហើយវាថាហឺប្រុសមែនប៉ុន្តែបែងគេឈ្លោះគ្នាដោយសារតែប្រុសហើយរឿងទាំងអស់នឹងដោយសារតែប្រុសឥឡូវហ្នឹងតិចណាមានទាំងពីរឬញ៉ៃបើកស្ដាប់អញឲ្យច្បាស់ចង់និយាយថាចេះអាមួយប្រុសហ្នឹងណាផ្ញើសារអញប្លុកវាក្នុង social media ទាំងអស់ហើយតែវាអត់ដឹងធ្វើមិនបាច់ផ្ញើសារវាផ្ញើជាសបត់ត្រប់នៅក្នុង office របស់ខ្ញុំហើយបន្តមកខ្ញុំអានប្លុកវានៅក្នុង Telegram ហើយវាក៏ឆាត់មកក្នុង Telegram វាព្យាយាមខលខ្ញុំរហូតដល់ខែ6ថ្ងៃ20ខែ26 27បើវាឈប់ខលខ្ញុំដោយសារតែពេលហ្នឹងខ្ញុំផុសរុកជាមួយនឹងសង្សារថ្មីរបស់ខ្ញុំបើវាឈប់ខលឈប់មានខិតមកខ្ញុំអញ្ចឹងត្រូវដឹងថាបើសិនជាខ្ញុំនៅស្ដាយនៅស្នោះហ្នឹងណាគឺខ្ញុំត្រឡប់ទៅវិញហើយពេលដែលវាសុំអង្វរខ្ញុំមកយល់ឡើយតែខ្ញុំអត់ត្រឡប់ទៅវិញដោយសារតែខ្ញុំអស់អាឡោះអាឡៃជាមួយមួយហ្នឹងហើយអញ្ចឹងពួកនាងឯងបើតែជាបើផ្នែកស្ដាប់ឲ្យច្បាស់មុននឹងអញផុសសារមួយនឹងចាញ់ទៅពួកនឹងអញខ្មាស់គេយល់ទេយល់ទេបាញ់នៅស្នោះអាឡៃអញមានប្តីសង្សារថ្មីអញទៅអីយល់អត់អញត្រប់ទៅហត់នឹងវិញបាត់ហើយតែអញមិនត្រឡប់ទៅពេលដែលអាមួយនឹងផ្ញើមានអញបើគ្រូអញមើលមកហើយហើយចឹងយល់ទេចេះកុំតនវាផ្ញើមកពីយតាអនេះសបត់នឹងវាព្រិនរូបថតមួយនៅក្នុងនឹងហើយនេះសបត់ទាំងហើយឡើងស្វិតជាងធ្វើជាមួយមានទៀតនេះហើយមានសញ្ញាមានសញ្ញាវាទៀតនេះអស់មកណាយល់អត់សញ្ញាប្រេនគេអានេះហើយខាងលើហ្នឹងវាមានដាក់ឈ្មោះវានេះនេះហានឃឹមចាំមុននឹងនិយាយថាអញស្នោះស្នោអាហ្នឹងណាពួកនាងឯងគិតឲ្យច្បាស់មុននឹងនិយាយបើអត់ដឹងរឿងអីទេណាអ្នកដបអ្នកធំធំជាងក្តោឲ្យពួកហ្នឹងទៅអាម៉េចឯងចូលផានម៉ាអ្នកអញខាងមកហ្នឹងគេមកផងអញសន្លប់សន្លោកអញបន្តថែមទៀតចាំអញដល់ហេតុអីបានយើងឡាយអាហ្នឹងអូខេចង់និយាយថាណូតទុកឲ្យពួកមិនខឹងវាមានផាត1ផាត3ផាត2អញបោកគេថាគេមកគេបាច់ណាចាំយល់ដែរចែខ្ញុំអត់មាននិយាយទេឥឡូវហ្នឹងអារម្មណ៍របស់វាថាឲ្យតែពេលវានិយាយដល់រឿងហ្នឹងគឺវាឈឺចិត្តអ្នកនរអគ្នាត្រូវដឹងថាវាឈឺចិត្តរឿងអី best friend ពាក្យថាពួកម៉ាក់ចិត្តស្និទ្ធម្នាក់មែនប្រុសឯងមានសំខងប្តីឯងស្អាតចង់មកនេះអូប្តីគេរងសាតតាំងចំណេះតាំងនៅស្រុកគេប៉ិតប្រកបណាអូខ្ញុំនឹងជាគេនៅស្រុកគេប៉ិតប្រកបគេមានប៉ិតប្រកបមែនឈប់ធ្វើគាត់ខាងហើយតែយកមកនិយាយឯងគេប៉ិតប្រកបអញ្ចឹងបើជាពីយតាមិនមែនចៃរឿងឯងចៃអត់រឿងយល់ទេគុំយកប្រៀបធៀបរឿងហ្នឹងយកមកបដូរថាអុយឈឺតាចង់បានតែមួយហ្នឹងវិញមិនចេះឈឺចិត្តរឿងពូម៉ាក់ចិត្តស្នាក់ខ្លួនឯងគុំនិយាយអាឥឡូវខ្ញុំប្រាប់សិននេះសង្សារគេក្រោយខ្ញុំប្រាប់សិនមើលឲ្យបានគេមិនចង់អាយជីឯអ៊ូតៗមែនអញក្តៅអញធុញប្តីអញសារនឹងចិត្តអ៊ូតទៅអាអញខ្មាស់គេនេះខ្ញុំចាយឲ្យចែពូម៉ាក់ខ្ញុំមិនមែន3ឆ្នាំ5ឆ្នាំទេ8ឆ្នាំគ្រាន់តែវាតែមានសង្សារណាវាអត់មករហខ្ញុំណាខ្ញុំប្រឡប់ម្លឹងចោលពួកថាពួកម៉ាក់ចិត្តស្និទ្ធណាចាយឲ្យចែអារម្មណ៍របស់យើងគឺដិតដាមទៅលើម្នាក់ហ្នឹងហ្មងដិតដាមទៅលើម្នាក់ហ្នឹងពួកម៉ាក់ចិត្តស្និទ្ធហួងហែងបន្តិចឯងអញ្ចឹងមកពួកម៉ាក់ធ្វើដល់រឿងទូចធម្មតាឯងក៏យើងមានអារម្មណ៍ឈឺចិត្តចាស់ហ្រាន់តែរឿងវាមានវាទៅយកសង្សារចាស់របស់យើងដែលអក្រក់បំផុតយកទៅកុំឌឺគេមីកាអើយហើយឌឺគេអត់ឈ្នះទេហើយឃើញអត់ហើយឌឺគេហើយឌឺចឹងណាមីកាអើយ
Anh muốn ai xì cà? À, mì xì cà. Mì xì cà, cái giả hiếng ấy, mì xì cà. Mì xì cà. À, hello. Mà đi mà, phó sát. Hãy vấn đề, mà chết kè. À, ta hiếng, dễ nhẹ, hi anh. Hi anh ạ. Tỏ. Tỏ, ta nà tít anh. Em mong xong trang luôn hả mà. Chân. À, lỡ đau vẹn sống khăn đấy ná. Mùa là hai đại phụ nhâm lai dục nắng. គឺពួកខ្ញុំឡាយបញ្ចប់សំណុំរឿងដកកខ្វក់នឹងចោលចេញវាមានការងារធ្វើណែឈួរទេអញមានការងារធ្វើអស់គ្នាទាំងអស់គ្នាមិត្តភក្តិខ្ញុំទាំងអស់មានការងារធ្វើទាំងអស់គ្នាមិនមែនពួកអត់ប្រយោជន៍ដើរបោកលុយគេដើរចាប់ពាក់លុយគេខោច្បាស់ហ្នឹងវល់ហើយបឋមចាំផ្លែតអញទៅបាយដល់មីតនេះមកឥឡូវអូខេចូលអញសុំនិយាយពីមុខខែខែបានយើងឡាយសិនអញ្ចឹងគ្រប់គ្នាទាំងអស់គ្នាមិត្តភក្តិខ្ញុំដែលពាក់ព័ន្ធជាមួយរឿងហ្នឹងឬមិនពាក់ព័ន្ធក៏ដោយទាំងខ្លួនខ្ញុំផ្ទាល់គឺមានរឿងធ្វើទាំងអស់គ្នាកាត់ឡើងចាប់ពីឡាយហ្នឹងបិទបញ្ចប់ទៅណាពួកមីខាងពេចសូលីកាហ្នឹងក៏ដោយគូទៅដឹងវាក៏ដោយអ្នកណាក៏ដោយអូខេអូខេម៉ាក់បងខឹងខឹងដឹងអញនៅបាត់បងហ្នឹងនិយាយលើកក្រោយបើសិនជាវាអត់ប្រឈប់រឿងហ្នឹងវាចេញតែមិនតិចហ្នឹងមិនតិចហ្នឹងគ្រឿងបែកអីសិនគ្រឿងបែកអីសិនហ្នឹងគ្រឿងបែកអីសិនណាវាស្រែកឡើងខ្ញុំអាឡូអាឡូឲ្យបានីនិយាយរឿងវាមួយបានីសិនអញអង្គុយលើពូហ្នឹងអ្នកទាំងអស់គ្នាគាត់ពងគាត់ថាអញ្ចេះឥឡូវរឿងពេជ្រសូលីកាជាមួយនឹងហ្វីយ៉ាតាខ្ញុំបានចូលមកកំពុងឲ្យចូលចេញជារឿងអ្នកចេះដឹងណាបើអញសិនមើលសិនកំពុងតែចេញជារឿងអ្នកចេះដឹងមែនទេរឿងផ្សេងគ្នាណាខ្ញុំដើរជាមួយនឹងពេជ្រសូលីកាគឺមកបកខ້ອຍមកបកខ້ອຍស្អីគេហ្នឹងស្បណែសាហាវបែតោះលក់សម្បុរគាត់អាចមកអាចលក់សម្បុរហ្នឹងឯងបាច់ឡាយជេរគ្នាក៏លក់ដាច់ដែរចង់ឲ្យនិយាយថាអញ្ចេះខ្ញុំដើរជាមួយនឹងពេជ្រសូលីកាហ្នឹងគឺជារឿងមួយអ្នកទាំងអស់គ្នាដឹងអីខ្ញុំធ្លាប់ story ជាមួយវាខ្ញុំធ្លាប់ដើរលេងជាមួយវាអូខេគឺជារឿងមួយផ្សេងក្រោយមកខ្ញុំមានរឿងឆ្លូគ្នាជាមួយវាអាហ្នឹងខ្ញុំអត់បញ្ចេញទេដោយសារតែខ្ញុំចាំវាសិនបើពេលដែលការ live ចប់នេះវាមានអីអូខេតបតមកពួកខ្ញុំបញ្ចេញទាំងអស់សារគាត់ខ្ញុំបញ្ចេញញ៉ៃញ៉ៃម្ដងតិចតិចទេទី1នេះផាត់1ផាត់2គឺខ្ញុំបញ្ចេញទាំង voice បញ្ចេញទាំងអីទាំងអស់ដែលជាច្រកខោករបស់វាខ្ញុំហ្នឹងហើយអ្នកទាំងអស់គ្នាស្ដាប់ខ្ញុំនិយាយថាចេះអតីតកាលអ្នកណាគេក៏មានដែរខ្ញុំក៏មានអតីតកាលអក្រក់ដែរសំខាន់អ្នកណាដឹងគឺអ្នកណាគេច្បាស់ជាង100អ្នកគេដឹងគឺពេជ្រសូលីកា90អ្នកឬក៏800អ្នកគេដឹងគឺខ្ញុំតាក៏ខ្ញុំនៅចាញ់វាដែរគឺខ្ញុំមកចង់និយាយថាខ្ញុំទូបីគឺខ្ញុំមិនក្តៅអាចមិនអលួយដូចគាត់ទេខ្ញុំអត់ទាន់និយាយឥឡូវខ្ញុំនិយាយថាហេតុផលអីបានខ្ញុំចូលមកក្នុងរឿងហ្នឹងដែរនេះដែរអ្នកទាំងអស់គ្នាឆ្ងល់ថានេះចង់ល្បីម៉េះបានចូលរឿងគេអូខេឥឡូវខ្ញុំនិយាយខ្ញុំដើរជាមួយវាអូខេដើរជាមួយវាក្រោយមកខ្ញុំមានរឿងជាមួយវាខ្ញុំអត់ទាន់និយាយរឿងហ្នឹងឯណារឿងហ្នឹងចាំថាពីនៅពេលដែលវាតខ្ញុំនឹងមានរឿងមួយវាបាត់ទូសាអូនបាយអារម្មណ៍លើហើយនិយាយអត់ចេញឯងខ្ញុំមានរឿងជាមួយវាតពេលក្រោយមកខ្ញុំសម្រាប់ចិត្តចាក់ចេញពីវាដោយកាយគេដឹងអត់ប្លុកប្លុកទាំង IG ប្លុកទាំង Facebook ខ្ញុំប្លុកវាហ្មងដឹងវាមិនទេវាឆាតសិតតែមកឆ្កែសាហាវចេះដឹងឬគេហ្មងបាក់ដឹងមែន
ខ្ញុំ block វាទាំងអស់ដឹងវាធ្វើអីអត់ដើម្បីវាចង់បានឲ្យហឺនឮដល់ខ្ញុំវាឆាតទៅ Facebook មកណោះកែថ្ងៃមួយខ្ញុំទៅមើលកូនជាមួយមនុស្សម្នាក់វាឆាតទៅគេញិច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 វាជេរខ្ញុំញិចញិចញិចជេរឲ្យគេផ្ដាំមកខ្ញុំឲ្យខ្ញុំឮអីចឹងណាខ្ញុំអត់តបទេខ្ញុំអត់មកព្រោះដោយសារអីគេខ្ញុំគិតថាខ្ញុំមួយគាត់នៅតាណាជាមួយគ្នាខ្ញុំអត់មើលងាយគាត់ទេព្រោះគាត់ក៏ជាពួកម៉ាក់ខ្ញុំយកធ្លាប់ដើរជាមួយគ្នាបើមិនជាខ្ញុំមើលងាយគាត់អ្នកទាំងអស់គ្នាប្រកាសគេគិតថាខ្ញុំថោកដែរថ្ងៃគាត់ធ្លាប់ដើរជាមួយគេដល់ពេលថ្ងៃឈ្លោះគ្នាថ្ងៃមើលងាយគេអូខេឡើយខ្ញុំធីចោលសិនបន្ទាប់មកគាត់ក៏ចេញ MV មួយខ្ញុំប៉ិតពួកម៉ាក់គ្នាមែនតើណាខ្ញុំបញ្ចប់ដោយការដើរចេញពីគាត់ទេណាប៉ុន្តែដឹងគាត់ផ្ដើមមកខ្ញុំមកចេះគាត់ទៅក្លឹបគាត់ឃើញខ្ញុំក៏គាត់ដឹងគាត់ធ្វើមកចេះហ្នឹងខ្ញុំលឺក្រោយរឿងហ្នឹងឯងបើខ្ញុំដឹងលឺរឿងហ្នឹងខ្ញុំដើរទៅឲ្យគាត់វាយខ្ញុំមកគាត់យកដបគាត់ទាញដបមួយគាត់ប្រាប់គេគ្រប់គ្នាមុនគាត់រវាយគាត់ដើរប្រាប់គេជុំវិញសាឡុងហ្នឹងទៅអស់ដបអ្នកជាងគាត់ដើរប្រាប់អស់អញទៅវាយមីបេននេះយ៉ាងអញទៅវាយមីបេននេះអញទៅវាយមីបេននេះប្រាប់ចង់100អ្នកក្នុងសាឡុងហ្នឹងមានម៉ានគឺគាត់ប្រាប់ទាំងអស់គាត់ចង់វាយខ្ញុំប៉ុន្តែគាត់ទៅសោះគេខត់គាត់គេថាស្គាល់ម៉ាកូឯងទាញយំម៉ាកូសូនីតាម៉ាកូចូលមកសិនទាញណៃគេថាចេះបាយទៅវាយណៃគេទៅវាយចេះបែបនេះមែនកុំវាយប្រយ័ត្នមានរឿងចេះថាម៉ាកូក៏ដឹងខ្ញុំដែរអូខេអីចឹងចឹងគេខាត់កុំវាយវាយតោះទៅពេលគេលេងខាត់គាត់ឈប់មកវាយហ៎ចេះវិញនឹងពាក្យថាពួកម៉ាក់ខ្ញុំអត់ចង់មានរឿងមួយគាត់ទេព្រោះខ្ញុំគុកទុកមួយគាត់ខ្ញុំគាត់ថាគាត់ជាតារាសម្ដែងប៉ប៉ិនគាត់គេហៅថាល្បីដែរនៅក្នុងភ្នំពេញនេះគឺគាត់ល្បីហីទុកមុខឲ្យគាត់ខ្ញុំអត់ចង់ថាខ្ញុំធ្លាប់ឆ្លងគ្នាមួយអ្នកណាអ្នកទាំងអស់គ្នាដឹងឲ្យផ្អើពេញមែនទេខ្ញុំអត់ចេះចាញ់គេប៉ុន្តែដោយសារពាក្យថាពួកម៉ាក់ទុកមុខឲ្យថ្ងៃចឹងថ្ងៃមិនល្អអញមិនដើរមួយថ្ងៃអញប្លុកថ្ងៃចោលតែវាឆាប់មកយើងជេរវារវាយក្បាលយើងដកអូខេអត់មាត់ទេមកបាយរឿងក្រោយនេះវាយក្បាលយើងនឹង10ថ្ងៃនេះហើយប្រហែលជា1ម៉ោងក្រោយយប់ហ្នឹងវាយក្បាលយើងហៅវាយក្បាលយើងដប់ឆ្លងវាយក្បាលដប់ណាមដឹងថាផ្លែនេះវាវាយទៀតណាហៅវាយក្បាលយើងដប់យប់ហ្នឹងហើយកន្លះម៉ោង1ម៉ោងក្រោយមកហាងយើងអង្គុយហាងយើងយំអោបយើងសុំត្រូវឈ្នះជាមួយយើងនិយាយហែមផលជាមួយយើងថាពួកម៉ាហែងថាមានរឿងអីហែងនិយាយគ្នាមួយអញMV ស្គាល់ MV ជីវិត MV គឺកញ្ញាពេជ្រសូលីកា number 1 MV សាហាវថ្ងៃសាហាវណាខ្ញុំអត់ដឹងឬវារវាយក្បាលខ្ញុំពេលហ្នឹងខ្ញុំក៏អោបវាវិញទៀតខ្ញុំក៏អោបវាខ្ញុំទៅចេះនេះពេជ្រសូលីកាបែរអញមិនថប់ដូចមីណេអញទៀតទៀតហ្នឹងហ្មងអើគេអោបខ្ញុំវិញយើងក៏អោបវាអើអោបចឹងតែមាត់មើលមាត់ខ្ញុំណាមើលមាត់ខ្ញុំចេះមកម៉ោងក្រោយពេជ្រសូលីកាធ្វើមកចេះបើចុកមីមួយម្នាក់ផុសហ្នឹងឌឺខ្ញុំបើណាណាគេចេះអញចង់ស្អីមកអត់មកឲ្យថាឲ្យតែបានប្រោះគ្នាទេចាំផ្លែខ្ញុំសុំមើលមួយសិនអុយមកអត់បានអាឡូអាឡូចាំផ្លែទាំងអស់គ្នាខ្ញុំ sorry អឺបងអត់មែនចៃសិអាឡូម៉ែចៃសិមកមកយួរមកថៃចាំតិចអ្នកអរគ្នាចាំតិចអ្នកអរគ្នាមិនតន់ទៅណាបើទៅក៏ទៅទៅអត់ដឹងរឿងគេអត់តន់ឡូម៉ែចាចាំតិចចាំតិចជីបប៉មជីបប៉មចាំមញ៉ិបយកទៅកុំឲ្យខ្ញុំនិយាយតែខ្ញុំនិយាយខ្ញុំចង់ចេះចង់តែចេមីពេជ្រសូលីកាឥឡូវមិនឥឡូវមកសាទៀតមែនម៉ែឡូម៉ែ
ចង់ក៏ចង់អូខេបាទឯងមកខាងចិលមួយកាត់ឆាចាំផ្លែអត់ដឹងចាំផ្លែចាំផ្លែតើបងប្អូនខ្ញុំធ្វើការមួយនេះគឺមានចាំផ្លែខ្ញុំនិយាយម្ដងទៀតតើមិនចេះដឹងទេតើគាត់ស្ងៀមលើស្ងៀមទឹកលាក់ទុកតាន់ទៅទឹកលាក់ខ្ញុំប្រមាណតាមផ្លែបើចង់ដឹងរឿងគេចាញ់ទៅតែបើចង់ដឹងអង្គុយសកកនៅនឹងមើលចេះទាំងអស់គ្នាទៅមើលទេហើយបើនិយាយហើយស្ដាប់បានបានរឿងតាមនឹងទៅធុញណាស់អូខេខ្ញុំអឺវាខេមកហាងខ្ញុំហើយអោបខ្ញុំយំអីចឹងចឹងណាតែយើងដឹងក្នុងជ្រៃថាវាមិនគ្រាន់តែយំចឹងហើយណាកន្លះម៉ោងក្រោយអត់ទាន់បានខ្ញុំទៅឆុងខ្ញុំដើរទៅក្រោយខ្ញុំឆុងវាស៊ីនេះទាំងអស់គ្នាដែលស្អាតតែពេលហ្នឹងគេមកញ៉ាំមកផឹកមកអីហាងជុំគ្នាតវាស្រឡាញ់ពួកម៉ាក់ខ្ញុំម្នាក់ហើយវាប្រចាំខ្ញុំមួយពួកម៉ាក់ខ្ញុំហ្នឹងអញ្ចឹងទៅពេលវាបចុកមីវាឌឺខ្ញុំវាកេះគ្នាមើលវាធ្វើច្រកចេញមកយើងដឹងថាម្នាក់នោះឌឺមិនឌឺយើងដឹងហីក្រោយមកគេហត់ទៅក្រៅឲ្យឡានបុកគេហើយថៃឡានបុកហើយថៃអត់បុកគេហ្នឹងវាមិនហត់ឡានបុកហ្នឹងហើយវាមិនហត់ចូលឡានឲ្យបុកមែនតើណាវារត់ style ឲ្យឡានបុកវាអាស្អីនោះអមួយហ្នឹងចេះថាតើការដែលវាសុំសម្រោះសម្រួលមួយយើងហ្នឹងវាប៉ាត់អត់អាហ្នឹងខ្ញុំអត់ខឹងទេអាហ្នឹងខ្ញុំនិយាយបាត់បាត់តណាក់បាត់ណាក់ឲ្យបងអស់គ្នាដឹងគឺឬខ្ញុំខឹងវាគឺវាដើរប្រាប់គេបងអស់គ្នាថាខ្ញុំណាទៅសុំវាត្រូវខ្ញុំគាត់តែឃើញវាខ្ញុំចាប់ប្រាំងរត់ទៅខ្ញុំគាត់ឃើញវាខ្ញុំខ្លាចហ្នឹងខ្ញុំឃើញវាខ្ញុំចាប់ប្រាំងខ្ញុំខ្លាចហ្មងខ្ញុំចាក់ចេញពីវាដោយការប្លុកគឺឆ្ងាយពីវាខ្លាំងមែនតើដោយការប្លុកពូទៅសាខ្ញុំទុកមុខឲ្យវាជាតារាល្បីហើយណាមួយវាដែរមានរឿងអាស្រូវចេគ្នាអស់តាឲ្យវាល្បីទៅវាល្បីគឺវាខ្ជូតឲ្យវាក្នុងហ្នឹងគឺវាទេពអសរទាំងអស់ហើយវាហើយណាវាឃើញមុខហើយវាថាចេះនេះឥឡូវទាំងអស់គ្នាសុំនិយាយរឿងមួយសុំកាត់មួយណាអានេះឆាតមួយវាណានេះមីបាយអ៊ុនអុកហ្នឹងណាហើយខ្ញុំផ្ញើរូបអាប្រុសហ្នឹងទៅហើយហើយនេះអាប្រុសហ្នឹងណាប៉ុន្តែដល់ពេលដែលវាតាក់តងគ្នាវាខំមកប្រាប់ខ្ញុំថាមិនចេះអូខ្ញុំអត់ចំណាំមុខម្នាក់ហ្នឹងផងមានសភឹងថ្ងៃចូលមើលនេះមុខវានេះអត់ចំណាំណានេះអត់ចំណាំទេនេះសោតមកចាញ់នឹងផ្ទៀងនេះមុខហ្នឹងឃើញទេញ៉ែលេហើយនិយាយថាចេះខ្ញុំអត់ស្គាល់ផងដែលស្វាខ្ញុំតាក់តងចង់ឲ្យតាប្រុសអត់ស្គាល់ច្បាស់ថ្ងៃតាក់តងហ្មងអត់ពេជ្រសុលីកាឆ្លើយប្រាប់អញតិចមកបាច់ឆ្ងល់កន្លែងហ្នឹងឯងផោះណាក៏ដោយឥឡូវមកចាំនិយាយច្រើននេះអានេះទៀតចឹងអានេះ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 វាបាយអ៊ុនអុកណានេះរុកនេះអានេះញោមអានេះវាញ៉េអត់មានសាច់ច្បាស់សោះអត់ច្បាស់ផលឯងផលឯងផ្ញើផលទៅវាឯងញោមច្បាស់ណាស់អើយតែភ្នែកវាព្រលវាមិនញោមអញ្ចឹងគឺវាដើរនិយាយប្រាប់គេថាវារឿងតដែរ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 ជន់មកញោមតដែរតដែរពេកអ្នកទាំងអស់គ្នាកុំនិយាយថាគេធ្វើអញ្ចឹងអត់ខឹងគេមកហាងយើងមកជួនហាងយើងមកអោបយើងមកគោះទ្វារបន្ទប់យើងមកខឹងជាមួយយើងក៏ប៉ុន្តែវាទៅដើរប្រាប់គេវាទៅដើរប្រាប់គេថាខ្ញុំទៅសុំត្រូវវាហើយខ្ញុំហួសចិត្តពូស៊ីនំពូស៊ីនំពួកម៉ាក់ម៉ែចង់ឲ្យមើលចឹងហ្មងអញឲ្យមើលហ្មងទៅពួកម៉ាក់ពួកម៉ែកុំមើលឡាយពួកអញមែនចឹងនេះប្រាប់អាមួយនឹងហងនេះអញស្គាល់វាដូចគ្នានេះលក់ប្រហិតហ្នឹងឯងពីមុនណៃអញស្គាល់តានេះនេះពួកអត់ប្រយោជន៍មិនខ្វល់វានិយាយទៅរឿងពួកមីចង់ថាមីបុគ្គលនេះណាមីអត់ប្រយោជន៍ក៏អញនិយាយណាបុគ្គលដែលឈួតហ្នឹងគឺកញ្ញាពេជ្រសូលីកាខ្ញុំបែនយ៉ាងហើយកញ្ញាហ្វីតាមានខ្លាចហែងទេហើយគេឡាយនេះ
អ្នកអ្នកទាំងអស់គ្នាមាន caption មួយខ្ញុំពេញចិត្តហ្នឹងណាມັນប្រកាសថាអ្នកលូឡាឈ្នានេះអ្នកសេចក្ដីធម្មតាអ្នកធម្មតាពឹសពលអីគេគឺមែនទេមែនថាឲ្យតែពេជ្រសូលីកាស្លូតស្លូតណាស់ស្លូតណាស់សួរថាមនុស្សកលាំងពេញហ្នឹងអ្នកណាស្អប់ខ្ញុំខ្លាំងជាងគេអ្នកណាស្អប់ពីយតាខ្លាំងជាងគេអ្នកណាស្អប់ពីអីគេស្អីគេពេជ្រសូលីកាខ្លាំងឯងគឺគឺវាមានផ្សេងណាស់ទាំងអស់គ្នាដឹងហ្នឹងមុននៅផ្ទះវានៅម្ដុំរ៉ាស្ទឹងហ៎បាញ់យាយឯងគុំតាន់អាចចាំឲ្យវាផាតមកសិនឲ្យវាផាតមកហ្មងសិនឥឡូវខ្ញុំនិយាយហ្នឹងគឺខ្ញុំនិយាយតំណតំណងរបស់ពួកខ្ញុំដែលថៃបានបែកខ្ចៃជាមួយមីឆ្កែហ្នឹងយល់អត់ថៃបានបែកខ្ចៃជាមួយមីឆ្កែហ្នឹងណាគេបាក់ខ្ញុំខ្ញុំអត់ចង់មើលមុខវាខ្ញុំអត់ចង់និយាយជាមួយវាគឺខ្ញុំចាក់ចេញពីវាគឺប្លុកវាវាចាក់ចេញពីមីនុះគឺដោយសារតាមីច្រកមីនុះតើច្រករបស់វាគឺវាដឹងខ្លួនឯងវាច្បាស់ជាងអ្នកណាគេទាំងអស់ហើយពួកខ្ញុំចាក់ចេះធំទេធំណាស់ខ្ញុំធំណាស់ខ្ញុំធំពីបេដងហើយថៃបាក់ខ្ញុំមនុស្សស្មែលើពាក្យប៉ັດពាក្យធំហៀងប្របាក់ស្ដាប់តិចដល់តែសំដែងឲ្យធ្វើរបៀប set innocent ហ្នឹងគឺជឿហ្មងតែពួកមាននិយាយធំធំហ្នឹងគឺអត់សូវជឿទេអញ្ចឹងជូនប៉ោឲ្យជីវិតគូអ្នកឯងជួបពួកមានខ្ចិលណាស់បាច់ឥឡូវចង់និយាយតែអញ្ចឹងខ្ញុំមើលវីយតាគឺខំវាដោយសារហឹងតែខ្ញុំនិយាយតាំងលើហ្នឹងទាំងប្រហែលគឺខ្ញុំខំវាតែអញ្ចឹងឯងអ្នកទាំងអស់គ្នាបើច្រឡំហឹងផងហើយខ្ញុំបានមានទៅចូលសាច់រឿងចង់និយាយតិចខ្ញុំមានចូលសាច់រឿងហ្នឹងដោយសារអីណាអីមិនបាច់ល្បីអីខ្ញុំល្បីស្រាប់ហើយគេល្បីអស់នៅគេល្បីអស់ហើយចង់និយាយថាពួកម៉ាក់ខ្ញុំវានៅមានរឿងច្រើនដែលវាដឹងពីពេជ្រសូលីកាហ្នឹងតែវាសុំអត់និយាយខ្ញុំទុកសិនដោយសារតែវាទុកសិនបើសិនជាពេជ្រសូលីកាហ្នឹងតមកទៀតវានឹងបកអាក្រាតទាំងរឿងទាំងអស់ដែលតាក់តងនឹងអ្វីទាំងអស់ដែលវាដឹងវានឹងនិយាយទាំងអស់ប៉ុន្តែឥឡូវខ្ញុំប្រាប់វាថាឲ្យវា calm down ឲ្យវាទុកសិនឥឡូវចង់ក្រោយមុននឹងបាត់ឡាយខ្ញុំសុំប្រាប់ឲ្យវាហត់ពីលើគេហ្នឹងឯងណាស់ឈួតទុកសិនចាំមានវីដេអូមានឆាតតាចាំថាចាំបើសិនជានាងឯងហ៊ានតបតមកវិញអាវីដេអូដែលនាងឯងចង់ហត់ពីលើអាគីឯងខ្ញុំនិយាយចឹងនិយាយចឹងវាថាឯងប្រអាវីដេអូអត់ហ៊ានតលើឥឡូវឲ្យតែហៃហ៊ាននិយាយអីដែលប្រឡោះខ្ញុំនិយាយថាតបតដល់ដែរហ៊ានហីហៃនោះចាពួកម៉ាហៃមានហួងអីឲ្យថាញ៉ៃមួយគ្នាពួកម៉ាថ្ងៃហ្នឹងឲ្យចេញអាចរឹកហ្នឹងទៀតឯងមិនជួយម្ដាយឥឡូវមុននឹងផ្ដាច់មុននឹងបិទឡាយហ្នឹងខ្ញុំសុំនិយាយបច្ចៈចុងក្រោយមូលហេតុដែលខ្ញុំឡាយវីដេអូហ្នឹងពួកខ្ញុំឡាយវីដេអូហ្នឹងគឺឡាយបញ្ចប់សំណុំរឿងដ៏កខ្វក់មួយហ្នឹងយល់អត់ចឹងខ្ញុំចង់និយាយថាអញ្ចឹងបើសិនជាឡាយវីដេអូហ្នឹងចប់ហើយមីពេជ្រសូលីកាឬក៏គូទៅដឹងវាពីរអ្នកហ្នឹងមួយណាក៏ដោយដែលហ៊ានចេញវីដេអូ story delete ចោលឬក៏ឡាយវីដេអូ delete ចោលខ្ញុំអត់ខ្វល់ទេពាក់ព័ន្ធជាមួយឈ្មោះខ្ញុំឬក៏ពួកម៉ាក់ខ្ញុំអ្នកណាក៏ដោយអ្នកណាក៏ដោយឌៀមដាំអីក៏ដោយគឺ story គឺstory នោះនៅតែបន្តអញ្ចឹងខ្ញុំចង់ប្រាប់អញ្ចឹងណាតែបើសិនជាចាប់ពី live video នឹងបញ្ចប់ពួកវាបញ្ឈប់ពួកខ្ញុំបញ្ឈប់សិចពួកខ្ញុំគឺចាពួកខ្ញុំគឺមានការងារធ្វើដូចគ្នាមិនមែនមានតែពួកហែងពីក្បាលហ្នឹងទេពួកអញមានការងារធ្វើដូចគ្នាអញ្ចឹងចង់ប្រាប់ថាធ្វើសាក់សៃផងមានភ្លាវនិងមានមិនអត់ភ្លាវបើអ្នកណាគេដែលមើលឃើញ video នឹង live នឹងបិទហើយមានពេជ្រសូលីកានឹងគូទៅដឹងវាមួយណាក៏ដោយអញ្ចឹងវីដេអូឌៀមដាមឌឺដងមិនថា live មិនថា story លុបឬក៏មិនលុបគឺពួកអញអត់ចាប់ទេប្រហែលហើយអញ្ចឹងពេលដែល live នឹងបတ်ថ្ងៃចង់ឈប់ថ្ងៃចង់មានសេចក្តីសុខថ្ងៃកុំតបតែបើថ្ងៃចង់តបពួកអញ welcome ថ្ងៃរហូតព្រោះនៅមានរឿងនិយាយពីថ្ងៃច្រើនច្រើនមែនតើមានពេជ្រសូលីកាពេជ្រសូលីកាមែនកំរាមឯណាអូយអត់កំរាមឯងវាសែងឡើងចាំដែរអត់កំរាមឯងតែអញនិយាយថ្ងៃច្បាស់ព្រោះពួកថ្ងៃស្គាល់
ពួកងៃស្គាល់អញច្បាស់ហើយពីអ្នកអញច្បាស់ហើយថាពួកអញដឹងរឿងងៃច្រើនប៉ុណ្ណាងៃដឹងរឿងអញច្រើនប៉ុន្តែមនុស្សគ្រប់គ្នាអញអាចលាក់ទេគេដឹងរឿងអញហើយតែងៃលាក់រឿងគេអីគេខ្លះពួកអញដឹងទាំងអស់អញ្ចឹងមីសភឹងអញធៀមយកលើហប់មើលថែលេប2គីឡូថែម5គីឡូលេប2គីឡូថែម5គីឡូខ្ញុំចូលមើលខមមិនតិចនេះណែអូមែនសុំនិយាយពីសុំនិយាយពីម៉ាននេះទៀតសុំនិយាយពីមីណាខ្លះឈប់ជំទាន់ DJ សុំបាត់លាក់បាំងមីមីសបេឡាមួយសិនមីសុំនិយាយមីមីសបេឡាមួយសិន Hostel Term មិនទៅរឿងពាក្យកល្យានប៉ាត់ទៅដូចជាឆ្នាំក្រោយបងអូនមីនឹងនិយាយអីគេមីហោស្ទែលថាអីហ៎ឥឡូវពួកឡូឡូយើងកុំយើងកាក់ខាត់ចោលអរេវាក្បាំងថ្ងៃមួយចាយ៉ាផងតានេះផកក៏ដែរតាវានិយាយច្រើនវាខ្ទើយហេឆាប់ចប់ Dear mother Laura អញ្ចឹងឡាយនឹងដាច់ពេលណាមនុស្សប្រហែលលានអ្នកដែលផ្ដុំក្បាលគ្នាមើលនឹងជួយធ្វើសាក់សៃផងបើសិនជាមីពេជ្រសូលីកាឬក៏គូទៅដឹងវាពីអ្នកនឹងអ្នកណាក៏ដោយនៅតែបន្តសាច់រឿងទៀតមិនថាឌៀមដានឬក៏ផុសសរីគឺក៏ឡាយទេពួកខ្ញុំអត់ចាប់ទេប្រាប់ហើយអញ្ចឹងកាលណាដែលពួកខ្ញុំអត់ចាប់កុំភ្លើកថាគេរឿងវាតែម្ខាងគឺមានតែមីឆ្កែនឹងទេដែលវាមិនចាប់យ៉ាហើយអារម្មណ៍របស់វាយើងក្តៅតិចឯងឲ្យតែពេលដល់និយាយរឿងទេនិយាយណាគឺវាក្តៅឯងវាក្តៅឯងវាត្រូវតែក្តៅឯងព្រោះតែ best friend គុំច្រឡំគេថាអីមីហ្វីយ៉ាតាហ្នឹងមីហ្វីយ៉ាតាហ្នឹងឆ្លុះគ្នាបើមិនដឹងមិនឆ្លាញ់មិនឆ្លាញ់អាមួយហ្នឹងហ្មងវាឆ្លុះគ្នាណែស្ដាប់ stop ឈុំໃຫយមានតាំងសបត់អ៊ំមួយប៉ាន់ចៅហ្នឹងណាខាតមកសុំត្រូវគេអីគេគឺគេអត់ត្រូវជាមួយគេត្រូវគ្នាតាំងពីគេតាំងពីអ៊ំនេះអ៊ំនេះតាំងពីគេអត់តន់ចាញ់ថាចេះតាំងពីគេតាំងពីមួយហ្នឹងអត់ដែរស្គាល់មីពេជ្រសូលីកាហ្នឹងគឺគេអត់ត្រូវបើគេចង់ស្ដាយស្នោគឺគេស្រឡាញ់គេយកវិញហើយធម្មតាមនុស្សស្រឡាញ់តែបាច់ថាទៅសេះសបតតែគាត់តែឆាប់មកធម្មតាគឺគេយកឯងប៉ុន្តែគឺគេអត់មានយកឯងគឺគេឈឺចិត្តជាមួយ best friend នេះមីកាតឿនេះមីកាតឿនេះមីស្អីគេមីកាតឿនេះមានសញ្ញាអីធំធៅមានសញ្ញាអីលើនេះមានឈ្មោះធំទៅហានឃីមអាណាណៃមកតែលើបាត់ទៅទូរស័ព្ទអញចុចបាត់ទៅអបាយគំនិតផ្លើឥឡូវមានអីនិយាយទៀតឥឡូវមិនបិទសុំឲ្យស្ដាប់នេះមួយសិនចឹងអូនេះនេះមើលមុខឲ្យដាក់ស្ដាប់ឯងមើលមុខហ្មងចង់រឿងហ្នឹងវិញអញ្ចឹងអ្នកទាំងអស់ចង់ចាប់ពីឡាយហ្នឹងបាត់ចាប់ពីឡាយហ្នឹងបាត់ហើយមីនឹងនៅតបទៀតគឺរឿងរបស់មីនឹងហាយក្បាលហាយខួរមើលផងស្រីហ្នឹងនៅមានពេលទៅ
ទៀតនេះមកលើជួយគេណាស់នេះឲ្យលុយច្រើនណាស់ណាចង់ដល់ចាឡៃខំមករហូតចឹងឥឡូវប៉ុណ្ណឹងបានទេណាស្ដាប់មើល volume វល់តិចឯងហៀវវល់តិចដែរសារតែពេលខ្លះខំឲ្យផ្លិចរឿងខ្លះខ្លះហ្នឹងបន្តែគាត់ចេះសំដាយដូចមនុស្សហេយាយចេះឲ្យខ្លីអត់ចេះសំដាយដូចមនុស្សហេចេះនិយាយតែពាក្យប៉ັດស្ដាប់បានបានអត់ទៅទៅស្ដាប់ពាក្យកុហកទៅខ្លីរឿងរបស់គាត់ផ្សេងគ្នាណាអ្នកទាំងអស់គ្នាពីរនាក់នេះក៏គាត់ឆ្លោះរឿងនេះផ្សេងគ្នាតែអត់មានមានទៀតណាតែបើសិនជាវាតហ្នឹងនិយាយហីអត់មានជាប់គឺជាមួយម្នាក់ផោះហ្នឹងឯងហើយខ្ញុំគឺមួយសូលីកាហ្នឹងគឺផ្សេងដូចអ្នកទាំងអស់គ្នាបានស្ដាប់ពីកដាដែរខ្ញុំនិយាយហ្នឹងហើយគឺខ្ញុំចាក់ឆ្ងាយពីវាឆ្ងាយហ្មងតាំងពីដំបូងមកគឺຕົកហ្មងប៉ុន្តែគាត់ថាគឺខ្ញុំអង្គទេក្របីស្រាប់ហីហ្នឹងមានច្រើនទៀតមីរឿងដែលខ្ញុំដឹងពីកញ្ញាពេជ្រសូលីកាស្ដាប់ពីមាត់ខ្ញុំគឺមានច្រើនខ្ញុំអត់មាននិយាយតែមាត់ទេណាធម្មតាអ្នកទាំងអស់គ្នាដឹងណាខ្ញុំជិះចិត្តមានផោះស្តាងខ្ញុំមានច្រើនណាស់ផោះស្តាងនៅក្នុងទូរស័ព្ទខ្ញុំច្រើនតែចាំមើលវាតបសិនចាំបន្តអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងចង់ឮតើអ្នកទាំងអស់គ្នាឲ្យ idol អ្នកទាំងអស់គ្នា like ហើយនិយាយអីដែរអ្នកមាននឹងពីការអត់ទេយើងជប់ដូចគ្នាបើសិនជាវានិយាយអីវានឹងល្អទាំងអស់វានឹងស្គាល់ញោមបើមិនស្រួលយំនៅក្នុង line នឹងទៀតយំនៅក្នុង line ឥឡូវបានហើយអ្នកទាំងអស់គ្នាប៉ុណ្ណឹងបានហើយខ្ញុំរវល់ទូរស័ព្ទខ្ញុំផ្លែបាយ